Hello, សួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះ Channel Update Moto Khmer Asang 2023បាទមានជាចំណេះដឹងខ្លះៗដើម្បីធ្វើការចែករំលែកជូនពុកម៉ែបងប្អូនអំពីម៉ូតូផងដែរបាទសម្រាប់ម៉ូតូរបស់យើងបាទតែតែងតែប្រើទៅបាទឧស្សាហ៍ធ្លីជើងធ្លីកង់ធ្លីហ្នឹងគេហៅថាធ្លីពវៀនបាទអឺមូលហេតុអ្វីបានជាយើងជិះទៅឧស្សាហ៍ធ្លីពវៀនបាទមូលហេតុទីមួយនោះគឺខ្នងកង់ម៉ូតូរបស់យើងអាចនឹងមានចំណុចមួយកន្លែងបាទដែលវាអាចនឹងបោបាទបោទៅយើងជិះទៅគឺធ្លាហើយបាទតែបើសិនជាយើងជិះជិតអត់អីទេប៉ុន្តែបើយើងជិះទៅឆ្ងាយគឺអាចនឹងប្រឈមមុខជាមួយនឹងការធ្លាកង់ម៉ូតូផងដែរបាទអញ្ចឹង Channel ខ្មែរ Update អាសង់ម៉ូតូ2023មានចំណេះដឹងតែប៉ុណ្ណឹងទេបាទបើមានជាចំណេះដឹងអីផ្សេងទៀត Channel ខ្មែរអាសង់2023នឹងធ្វើការលើកឡើងជំរាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទអរគុណច្រើនបាយបាយ